សួស្តីបាទអ្នកទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូថ្មីរបស់ admin មួយទៀតហើយនៅក្នុងវីដេអូនេះគឺខ្ញុំបាទនឹងបង្ហាញអំពីរបៀបនៅក្នុងការស្វែងរកនៅចំណងជើងរឿងជប៉ុនតាមរយៈកម្មវិធី Telegram បាទអញ្ចឹងគឺមានចំណងជើង website ជាច្រើនដែលបងប្អូនខ្លះហ្នឹងក៏ដឹងហើយអ្នកខ្លះហ្នឹងគឺមិនទាន់ដឹងដូច្នេះកុំខាតពេលខ្ញុំបាននឹងបង្ហាញអំពីរបៀបនៃការស្វែងរកនៅចំណងជើងរឿងជប៉ុននៅក្នុងកម្មវិធី Telegram ដូចតទៅជំហានដំបូងគឺយើងបាទចុចចូលមកកាន់បាទ app Telegram មកបាទអ្នកដែលមិនទាន់បាទមាននៅបាទ app ហ្នឹងគឺយើងដំឡើងបាននៅក្នុងបាទកម្មវិធីបាទ App Store ឬក៏បាទ Play Store អ្នកទាំងអស់គ្នាបាទធ្វើការបាទ click បាទចូលមកបាទដើម្បីបាទ search រកនៅ website កូនជ្រូកបាទចុចកន្លែង search នេះទៅទី1គឺអ្នកទាំងអស់គ្នាត្រូវតែ search ពាក្យថាបាទកូនជ្រូកបាទអ្នកទាំងអស់គ្នានឹងឃើញនៅ channel ជាច្រើនបាទសុទ្ធតែជា channel website រឿងជប៉ុនបាទពេញចិត្តមួយណាគឺចុចចូលទៅកាន់ channel មួយនឹងទៅបាទនេះគឺជាចំណងជើង website ទី1បន្តមកទៀតគឺយើង search នៅចំណងជើងជាភាសាអង់គ្លេសគឺបាទ chew j a v ចុចពាក្យថា chew ក៏ចេញសុទ្ធតែ link ឬក៏ជា website បាទយើងចុចចូលមើលតាមនឹងទៅបាទបន្តមកទៀតបងប្អូនសរសេរពាក្យថាបាបៃធ្លីបាទសរសេរបាយធ្លីទៅគឺវាចេញបាទបាយធ្លីនេះបាទសុទ្ធតែជា channel រឿងបាទជប៉ុនរឿងកូនជ្រូកបាទអ្នកទាំងអស់គ្នាចង់មើលមួយណាយើងចុចចូលមួយហ្នឹងទៅបាទទំនេរគឺមើលពេលអប់សុកណាបាទអរគុណបាទសម្រាប់ការបង្ហាញរបស់ admin គឺមានតែប៉ុណ្្នឹងទេអំពីរបៀបបាទ search រកនៅបាទ website រឿងកូនជ្រូកនៅក្នុងបាទកម្មវិធី Telegram បាទចំណងជើងគឺ admin មានតែប៉ុណ្្នឹងទេប្រសិនបាទជាអ្នកទាំងអស់គ្នាបាទពេញចិត្តនៅ channel របស់ admin កុំភ្លេចជួយចុច like និង subscribe ម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗបាទក្រោយជាបន្តទៀត